ដើមចឹងអារាមពិតវាតោះតែយើងរៀបចំឲ្យបានសំរុំដែរបានអាចផ្ដល់អ្វីដែលយើងចង់ផ្ដល់ឲ្យពួកគាត់ណាបើសិនអារាមមិនបានរៀបចំសំរុំក៏គាត់ទទួលបានអាភិបមិនសំរុំទៅវិញចឹងណាតែបើមកទទួលបានភាពស្អាតដូចនៅនេះភាកច្រើនគេសរសើររឿងបរិស្ថានបរិស្ថានស្អាតអនាម័យមានធុងសំរាមមានការវេចខ្ចប់សំរាមហើយមានទប់ទឹកអីសំរុំហើយនិរន្តរភាពទៀតមានន័យថាមិនមែនតលមានភៀវបានសម្អាតវត្តទេគឺវត្តនេះសម្អាតទាំងព្រឹកទាំងល្ងាចហ្នឹងហើយហើយគ្រប់ពេលគ្រប់វេលាយ៉ាងបានជាការជម្រាបជូនទេបើសិនទៅទៅមុខទៀតមានឱកាសនាំសិស្សមករបៀបអញ្ចឹងល្អក៏នឹងទទួលបានកលែងថ្មីទេសភាពថ្មីហើយយើងបញ្ចូលកម្មវិធីអប់រំពុទ្ធសាសនាអញ្ចឹងណាពោលភាកច្រើនលឹះលប់នៃប្រជាជនសរុបរបស់កម្ពុជារបស់យើងនេះរួមទាំងសាសផងគឺជាពុទ្ធសាសនិកអញ្ចឹងបើក្នុងនាមពុទ្ធសាសនិកក៏អត់ទទួលបានចំណេះដឹងអីពីពុទ្ធសាសនាវាអត់ស័ក្តិសមណាហ្នឹងហើយវាអត់ស៊ីនឹងបាវចនាជាតិអញ្ចឹងអរគុណច្រើនណាស់បានលោកគ្រូអ្នកគ្រូបានផ្នែកខាងអប់រំមកហ្នឹងអាត្មាសប្បាយចិត្តព្រោះចង់ចូលរួមកិច្ចការងារនេះអាត្មាធ្វើច្រើនហើយហើយសង្ឃឹមអ្វីដែលអាត្មាធ្វើហ្នឹងគឺឧទ្ទិសចំពោះកិច្ចការអប់រំហ្នឹងឯងហើយអ្វីដែលចង់បានអត់មានចង់បានអីក្រៅពីគំរូល្អឯងអានេះជាទស្សនៈផ្ទាល់ខ្លួនណាព្រោះកិច្ចការកន្លងមកជាង10ឆ្នាំនេះគឺចង់បានតែមួយឯងគឺគំរូល្អចង់ឧទាហរណ៍ថាបើសិស្សរៀនល្អគឺភាពល្អហ្នឹងឲ្យបានទៅកន្លែងផ្សេងអញ្ចឹងណាហើយបើបាក់ឋានល្អក៏សូមឲ្យភាពល្អនឹងបានទៅវត្តផ្សេងទៅកន្លែងផ្សេងអញ្ចឹងបានចង់បានអញ្ចឹងទេហើយដឹងថាយើងវាយកអីទៅមិនបានទេគ្រប់តែគ្នាណាតែសំខាន់បន្សល់ទុកនៅគំរូល្អឲ្យគេឯងបានដឹងគណាចង់ចូលរឿងបាទបច្ច័យប្រចាំខែបាទសាធុសំខាន់បណ្ណបាទបាទសាធុបងអូច្រើនណាស់បងសាធុសាធុសាធុថ្ងៃនេះក៏ចូលខាងវត្តចុះគេអូបាទអរគុណមែនទែនបងអូមហាបាសកឈ្មោះអីសុំស្គាល់ឈ្មោះផងខំបុណ្ណវត្តអូខំបុណ្ណវត្តបាទអរគុណមែនទែនបងមកជ្រះថ្លាទៅតាមទីវត្តអារាមផ្សេងផ្សេងនេះគឺខុសទេនៅក្នុងស្រុកខ្មែរហ្នឹងហើយមិនដឹងថាបរិយាយរបៀបអូបងចូលមកគ្រាន់តែចុះពីលើឡានគឺត្រីអង្គព្រឺតាំងទៅចុងជើងអូបងសាធុសាធុមានជ្រះថ្លាបងបងអរគុណមហាបាសាមានឱកាសល្អមកលេងបងបងបរិបត្តិធម៌មានអីបងពងរៀបនេះពងបន្ទប់សំណាក់បដិបត្តិធម៌នោះសាលធម្មសាលធម្មសាលនេះបម្រើសេវាសាធារណៈផ្នែកខាងបាទមានញាតិញោមខ្ចីធ្វើកម្មវិធីសិក្ខាសាលាអីទេយើងកម្មវិធីរៀនអភិធម្មហើយនាំសិស្សអីតាមសាលារដ្ឋអីយកមកអប់រំអីចឹងណាគោលបំណងហ្នឹងគឺដើម្បីចឹងទេចឹងមិនយូរទេប្រហែលជាអាចឆ្នាំក្រោយអីរួចរាល់ហើយសាមណេរសិស្សសាមណេរបើសាមណេរច្រើន200អង្គឆ្នាំនេះគណៈផ្លាណាស់តាមបណ្ដាញសង្គមបើបើបើហ្នឹងហើយតាមដកគ្នាមកកូនអ្នកគ្រូបើអ្នកគ្រូអ្នកដឹងណាស់តាមគណៈណែអញ្ចឹងបើបើគាត់មើលតតែរកឱកាសមកឲ្យដល់ពេលមានឱកាសយើងបើតែនេះជាមក
បាទបាទមកទីខ្លៃបាទក្នុងប្រាប់ថាជាអារាមបាទបាទបាទតាមទៅវត្តធម្មកាយតណាត្រូវត្រង់ប្រសង់ខ្មែរនៅវត្តធម្មកាយអូបាទចាំវ៉ាន់ឆៃនិមន្តមកនោះទទួលចង្ហាន់លោកចឹងហ្នឹងគឺមានលោកទូចាំមកព្រឹកមិញលោកស្អែកនេះលោកមកសឹងដល់នេះស្អែកល្ងាចមក5មកដល់ហើយ